ករិវុឌ្ឍហាត់ខេត្តកំពង់ស្ពឺសូមជម្រាបសួរតើបងមានអ្វីឲ្យករិវុឌ្ឍហាត់ខេត្តកំពង់ស្ពឺជួយអន្តរាគមន៍ ជនសង្ស័យម្នាក់ត្រូវបានកម្លាំងជំនាញកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺធ្វើការបង្ក្រាបនិងឃាត់ខ្លួនបញ្ជូនទៅសាលាដំបងខេត្តកំពង់ស្ពឺជាប់ពាក់ព័ន្ធទៅនឹងករណីគ្រឿងញៀនខេត្តកំពង់ស្ពឺក្រោមការដឹកនាំបញ្ជាផ្ទាល់យ៉ាងយកចិត្តទុកដាក់របស់លោកឧត្តមសេនីយ៍ត្រីមេងស្រុនមេបញ្ជាការកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺនឹងមានការសម្របសម្រួលនីតិវិធីពីឯកឧត្តមព្រះរាជអាជ្ញាអមសាលាដំបងខេត្តកំពង់ស្ពឺកាលពីវេលាម៉ោង13:10នាទីនៅថ្ងៃទី6ខែមករា2026អង្គភាពនគរបាលយុត្តិធម៌បានសហការជាមួយនឹងកម្លាំងមូលដ្ឋានកងរាជអាវុធហត្ថក្រុងឧដុង្គបាជ័យបានធ្វើការបង្ក្រាបនិងឃាត់ខ្លួនជនសង្ស័យចំនួន1នាក់ពាក់ព័ន្ធទៅនឹងករណីគ្រឿងញៀនស្ថិតនៅចំណុចភូមិឈូកសសង្កាត់ព្រះស្រែក្រុងឧដុង្គបាជ័យខេត្តកំពង់ស្ពឺជនសង្ស័យមានឈ្មោះយ៉ាប៊ុនធឿនភេទប្រុសអាយុ37ឆ្នាំមុខរបរសំណង់មានទីលំនៅបច្ចុប្បន្ននៅភូមិពោរ៉ាល់ឃុំភ្នំបាតស្រុកពញាលើខេត្តកណ្ដាលវត្ថុតាងចាប់យករួមមានម្សៅក្រាមពណ៌សថ្លាសង្ស័យសារធាតុញៀនចំនួន7កញ្ចប់ទម្ងន់1.35ក្រាមឧបករណ៍សម្រាប់ប្រើប្រាស់គ្រឿងញៀនមួយចំនួនបារីអេឡិចត្រូនិកចំនួន1ដើមទូរស័ព្ទមួយគ្រឿងម៉ាក Redmi ពណ៌ខ្មៅម៉ូតូមួយគ្រឿងម៉ាក MSX ពណ៌ខៀវចាស់ផ្លាកលេខកណ្ដាល 1L9464 លោហៈធាតុពណ៌សចិញ្ចៀនចំនួន1វង់បាយចំនួន1ដើមស្នាចំនួន1ដើមនិងគ្រាប់ស្នាចំនួន3បច្ចុប្បន្នជនសង្ស័យរួមនឹងវត្ថុតាងត្រូវបានកម្លាំងជំនាញកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺកសាងសំណុំរឿងបញ្ចូលទៅសាលាដំបងខេត្តកំពង់ស្ពឺដើម្បីចាត់ការតាមនីតិវិធី។